ានសាលាចោះអនុវត្តដីការសម្រេចចាត់ចែងជាបន្តអសន្ននៅទ្រព្យសម្បត្តិសរុបជាង4លានដុល្លារក្រោយបែកធ្លីព័ត៌មានស្ត្រីរូបស្រស់ប្រាក់ស៊ីណាតាក់ទងប្តីគេរឿងរ៉ាវស្ត្រីរូបស្រស់ប្រាក់ស៊ីណារួមនឹងឪពុកឈ្មោះប្រាក់ផាន់ដែលឈានដល់ការឡើងតុលាការក្រោយពីពួកគេទទួលរងបណ្ដឹងពីស្ត្រីជាប្រពន្ធដើមនិងម្ចាស់បំណុលត្រូវបានចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញចេញដីការសម្រេចចាត់ចែងជាបន្តអសន្នលេខ382សដរោឲ្យចាត់ចែងជាបន្តអសន្ននៅទ្រព្យសម្បត្តិនានាប្រមាណជាង4លានដុល្លារសហរដ្ឋអាមេរិកហើយត្រូវបានអាជ្ញាសាលានៃសាលាដំបងរាជធានីភ្នំពេញចុះអនុវត្តដីការសម្រេចកាលពីព្រឹកថ្ងៃទី28ខែតុលាឆ្នាំ2020នៅចំណុចផ្ទះវិឡា2កន្លែងស្ថិតនៅភូមិគោកចំបក់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបើយោងតាមសេចក្តីសម្រេចឲ្យផ្អាកជាបន្តអសន្នក្នុងការប្តឹងទាមទាររបស់ម្ចាស់បំណុលជនជាតិខ្មែរដែលត្រូវបានចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញចេញដីការសម្រេចលេខ382សដរោកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2020ដែលមានន័យដូចខាងក្រោម1ហាមមិនឲ្យសហគមន៍បំណុលធ្វើការលក់ជួលបញ្ចាំដាក់ធានាដាក់ហិបប៉ូតេកធ្វើអំណោយអច្ឆយទានប្រទានកម្មឈូឆាយសាងសង់សំណង់ផ្សេងផ្សេងនិងការទាំងឡាយនៅលើដីមានវិញ្ញាបនបត្រសម្គាល់អចលនវត្ថុដូចខាងក្រោមលេខ12090208និង1661ចុះថ្ងៃទី22ខែកុម្ភៈឆ្នាំ2009របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីរាជធានីភ្នំពេញមានទីតាំងនៅភូមិគោកចំបក់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលេខ12050508និង01665ចុះថ្ងៃទី30ខែកក្កដាឆ្នាំ2007របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីរាជធានីភ្នំពេញមានទីតាំងនៅភូមិគោកចំបក់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលេខ12090221និង1278ចុះថ្ងៃទី30ខែឧសភាឆ្នាំ2016របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីរាជធានីភ្នំពេញមានទីតាំងនៅភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលេខ12050521និង01434ចុះថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2005របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីរាជធានីភ្នំពេញមានទីតាំងនៅភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ2បង្កប់ឲ្យសហចុងចម្លើយចាក់ចេញនិងហាមមិនឲ្យសហគមន៍បំណុលស្នាក់នៅក្នុងផ្ទះវិឡាចំនួន2ដែលបានសាងសង់លើដីមានវិញ្ញាបនបត្រដូចខាងក្រោមលេខ12090208និង1661ចុះថ្ងៃទី22ខែកុម្ភៈឆ្នាំ2019របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីរាជធានីភ្នំពេញមានទីតាំងនៅភូមិគោកចំបក់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលេខ12050508និង01665ចុះថ្ងៃទី30ខែកក្កដាឆ្នាំ2007របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីរាជធានីភ្នំពេញមានទីតាំងនៅភូមិគោកចំបក់សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ3រឹបអូសរថយន្តមួយគ្រឿងម៉ាកលុចស៊ី507សេរីឆ្នាំ2018ពាក់ស្លាកលេខភ្នំពេញ PAX5057លេខតួ JTJHYOOWOJ4273821លេខម៉ាស៊ីន BUR3377877រក្សាទុកជាបណ្ដោះអាសន្ន4ប្រាក់ប្រដាប់ក្តីជាបន្ទុករបស់សហគមន៍បំណុលសហគមន៍បំណុលអាចដាក់ពាក្យតវ៉ាតាមបញ្ញត្តិមាត្រា550នៃក្រមនីតិវិធីរដ្ឋប្បវេណីទោះជាយ៉ាងណារឿងរ៉ាវដែលពិបាកយល់និងព្យាយាមលាក់បាំងរហូតមកពីសំណាក់ស្ត្រីដែលស្នេហាប្តីគេនេះត្រូវបានបាយការណ៍ក្រោយស្ត្រីជាប្រពន្ធដើមបានទទួលព័ត៌មានពិតព្រោះតែប្តីដែលបានរៀបការពេញច្បាប់របស់ខ្លួនប្រើគ្រប់មធ្យោបាយដកប្រាក់សុទ្ធដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនយ៉ាងច្រើនសរុបរហូតដល់ $4,628,688 ដុល្លារសហរដ្ឋអាមេរិកយកទៅទិញដីទិញផ្ទះនិងទិញឡានផ្គប់ចិត្តស្រីកំណាន់ប្រាក់ស៊ីណានិងឪពុកក្មេកប្រាក់ផានអ្នកដែលដឹងរឿងរ៉ាវនេះបាននិយាយពីមាត់មួយទៅមាត់មួយថាមើលទៅរឿងរ៉ាវនេះមិនទាន់ចប់ងាយៗនោះទេព្រោះបើតាមដឹងលោកប្រាក់ផានជាអតីតកម្មករកំពង់ផែនិងកូនស្រីប្រាក់ស៊ីណាអតីតបុគ្គលិកនៃកន្លែងវាយកូនគោលមួយកន្លែងក៏មិនមែនមនុស្សធម្មតានោះដែរព្រោះថ្ងៃដែលអាជ្ញាសាលាចុះអនុវត្តដីកាក៏ឃើញមានតាក់ទងរោគអន្តរាគមន៍ប្រងព្រឹត្តផងដែរតែដោយសារឃើញមានសមត្ថកិច្ចនិងអ្នកសារព័ត៌មានច្រើនក៏សុកចិត្តដកថយមួយជំហានសិនអ្នកសារព័ត៌មានយើងនៅមិនទាន់សូមការបំភ្លឺពីលោកប្រាក់ផាននិងកូនស្រីប្រាក់សេនាបាននោះទេដោយសារមិនមានលេខទូរស័ព្ទតែទោះជាយ៉ាងណាដើម្បីបានព័ត៌មានលម្អិតអង្គភាពយើងនឹងស្វាគមន៍នៅការបកស្រាយគ្រប់មធ្យោបាយជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូមអរគុណនិងសូមជម្រាបលា